tam dan nơi at the bat mutit. Tha a jai call looks rated than na, grom chut cone grumum. Suro cone cum law, srap tie that didn't chalai by me ta. Kurum lak ta ka pi um long kai kaka dach nam pi pon pi pig along the knee. Next rated than na, nung looks say mungul. Bang sang pip nyap iron clang, some rap nat gom dro. Crack bang hang what the min room clear. Lip tie bit some day by snai ha. Hai chong krai prakache bi e baip ni te wing. Kuot dang tiet tha neak tung pi ban pat de sait nei tumneak tumnong snai ha chmuoy khnie ko pat men. Tae sakam phiep robos puok ke nei tae trou ban neak kwam tro dak ka song sai tha puok ke min snai ha chmuoy khnie. Prum meur tae ka nyei sdey baip leip doch chea ku song sa min doch chea me ning kon chau no lai. Ba san chea rueng ni pat ko pan men chea rueng akrok avay no te. ព្រោះរាល់ពេលពួកគេបានបង្ហាញវត្តមានជាមួយគ្នាតែងតែត្រូវបានអ្នកគ្រប់គ្រងឡនមត្តសាថាសំគ្នាខ្លាំងណាស់ហើយអ្វីកាន់តែភ្ញាក់ផ្អើលនោះស្រាប់តែលោកស្រីទីដានាក្រុងឈុតកូនក្រមុំបង្ហាញតម្រុយចាត់ចូលរោងការទៅហើយបង្ហោះជាប់ជាមួយនឹងរូបថតក្រុងឈុតកូនក្រមុំនៅរុស្ស៊ីថ្ងៃទី 29នេះអ្នកគ្រប់គ្រងបានចូលទៅបញ្ចេញយោបល់យ៉ាងប្រឹងប្រែងក្នុងចំណោមមតិជាច្រើននោះបានលើកឡើងថាដឹងការជាមួយអ្នកណាទេចែជាការឆ្លើយតបអ្នកស្រីទីដានាបានបញ្ជាក់ទាំងអស់សំណើថាកូនកំឡោះមិនដឹងនៅទីណានោះទេគូបញ្ជាក់ផងដែរថានៅក្នុងការឡាយលក់គ្រឿងអលង្ការរបស់ខ្លួនកាលពីពេលថ្មីៗកន្លងទៅនេះអ្នកស្រីទីដានាបានលើកឡើងជាជាងពេជ្រមួយវង មកបង្ហាញស្រាប់តែលោកសេងមង្គលចូលខមមិនភ្លេតថាចិញ្ចៀននឹងតិចត្រូវនឹងដៃខ្ញុំទៅការនិយាយបែបនេះរួមនឹងសកម្មភាពជាច្រើនរបស់ពួកគេបានធ្វើឲ្យអ្នកគ្រប់គ្រងជំរុញឲ្យអ្នកទាំងពីររៀបការជាមួយគ្នារួមចាំមើលថាតើកូនកំឡោះរបស់អ្នកស្រីទីដានាជាលោកសេងមង្គលឬក៏អ្នកផ្សេងនោះបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ ទៅលើលោកស្រីទេដនាអត់ថ្មីថ្មីនេះបានស្លៀកឈុតសម្លៀកបំពាក់កូនក្រមុំបាទទំនងដូចជាចិត្តរៀបការឬក៏យ៉ាងណាបាទបើសិនជារៀបការយើងសូមអបអរសាទរអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីទាំងពីរនេះ